កាន់តែក្តៅអាចឧត្តមទិដ្ឋាវរិទ្ធប្រតិកម្មខ្លាំងៗទៅនឹងអ្នករៀបចំកម្មវិធី Miss Grand Cambodia រឿងដើរបង្ហាញឈុតលបែងស៊ីសងក្នុងពេលប្រឡងក្រោយកម្មវិធី Miss Grand Cambodia ឆ្នាំ 2022បានបង្ហាញឈុតតំណាងខេត្តក្រុងបានបញ្ចប់កាលពីរាត្រីថ្ងៃទី 24 ខែសីហាឆ្នាំ 2022កន្លងទៅនេះ គេក៏សម្គាល់ឃើញថាមានការរិះគន់កើតឡើងបាទនៅក្រៅប្រទេសតែម្ដងពាក់ព័ន្ធទៅលើឈុតប្រចាំក្រុងប៉ោយប៉ែតនិងក្រុងបាវិតដែលបានបង្ហាញពីប្រភេទលបែងស៊ីសងមានដូចជាបៀនិងអាប៉ោងជាដើមជុំវិញការរិះគន់នេះគេក៏សម្គាល់ឃើញថាមានមតិសាធារណជនជាច្រើនបានមិនពេញចិត្តចំពោះអ្នករៀបចំកម្មវិធីដែលបានបណ្ដោយឲ្យមានឈុតនេះបានបង្ហាញឡើង ក្នុងនោះសូម្បីតែឯកឧត្តមទិដ្ឋាវរិទ្ធដែលជាអនុរដ្ឋលេខាធិការនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏បានបញ្ចេញមតិមិនពេញចិត្តចំពោះការបង្ហាញចេញនៅឈុតនេះនៅលើឆាក Miss Grand Cambodia ផងដែរប៉ុន្តែឯកឧត្តមទិដ្ឋាវរិទ្ធដែលជាអនុរដ្ឋលេខាធិការនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានមកបញ្ចេញមតិដោយខាងក្រោមនេះថារូបភាពបែបនេះបើទោះបីជាចេតនាផ្សាយពាណិជ្ជកម្មឲ្យលបែងស៊ីសងផ្សេងៗនៅកាស៊ីណូមែន ក៏បង្ហាញថាគំនិតអ្នករៀបចំនេះនៅល្ងងខ្លាំងណាស់គំថាឡើយយករូបភាពនេះតំណាងឲ្យតំបន់សូមជួយពិចារណាបាទក្រោយពីបង្ហាញការបញ្ចេញមតិជុំវិញរឿងនេះពីឯកឧត្តមទិដ្ឋាវរិទ្ធហើយគេបានកត់សម្គាល់ឃើញថាមានបណ្ដាមិត្តអ្នកលេងក្នុងបណ្ដាញទំនាក់ទំនង សង្គម Facebook យ៉ាងច្រើនគឺបានគាំទ្រយ៉ាងខ្លាំងចំពោះគំនិតរបស់លោកទិដ្ឋាវរិទ្ធបាទសូម្បីតែតារានៅក្នុងចំណោមសិល្បៈក៏បានចូលរួមបញ្ចេញមតិ ក្រោមសាររបស់ឯកឧត្តមទិដ្ឋាវរិទ្ធដែលបានបង្ហោះផងដែរបាទសម្រាប់ព័ត៌មានសិល្បៈទី1នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនាំមករកបងប្អូនទាំងអស់គ្នាទៅជួបនឹងសម្ដាប់នៅព័ត៌មានសិល្បៈទី2ជាបន្តទៀតក្តៅដោយបាយពុះលាវជីលីផ្ទុះការរិះគន់ដោយទឹកបាក់ទំនប់ក្រោយពេលផុសសារមួយរួចហើយនាងលុបចេញវិញភ្លាមភ្លាម បាទថ្មីៗនេះមហាជនដែលជាអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមជាពិសេសអ្នកដែលនិយមតាមដានកម្មវិធីប្រកួតសម្រស់ Miss Grand Cambodia កំពុងផ្ទុះប្រតិកម្មមិនពេញចិត្តដល់ម្ចាស់កម្មវិធីនិងអ្នកឆ្នៃឈុតបន្ទាប់ពីកម្មវិធីមួយនេះបានបណ្ដោយឲ្យមានឈុតតំណាងក្រុងបាវិតនិងក្រុងប៉ោយប៉ែតដែលបានឆ្លុះបញ្ចាំងពីភាពមិនសមរម្យរៀបរាប់ពីប្រភេទលបែងស៊ីសងកាលពីរាត្រីថ្ងៃទី 24 ខែសីហាឆ្នាំ 2022ខណៈរឿងមួយនេះកំពុងតែក្លាយជាប្រធានបទក្តៅគគុកត្រូវបានអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមយកមកជជែកវែកញែកយ៉ាងច្រើនប្រុងប្រៀតនោះស្រាប់តែបកកញ្ញាដែលក្រុងមកុដ Miss Grand Cambodia ឆ្នាំ 2020 គឺកញ្ញាលីវជីលីបានចេញមុខបង្ហោះរូបថតជាមួយនឹងបេក្ខជន Miss Grand Cambodia ឆ្នាំ 2022 ប៉ុន្មានរូបហើយក្នុងនោះ លីវជីលីថែមទាំងឆ្លៀតបញ្ចេញយោបល់តាក់ទងនឹងប្រធានបទដ៏ក្តៅមួយនេះផងដែរស្រីស្អាតដែលជាម្ចាស់មកុដ Miss Grand Cambodia ឆ្នាំ 2020 គឺកញ្ញាលីវជីលីបានសរសេររៀបរាប់លើគណនី Facebook របស់ខ្លួនថាប៉ោយប៉ែតបាវិតមានបងប្អូនរិះគន់ច្រើនតែសូមជម្រាបថាប៉ោយប៉ែតនិងបាវិតគឺសម្បូរទៅដោយកាស៊ីណូស្របច្បាប់បងប្អូនដឹងទេថាកាស៊ីណូមួយចំនួនមិនទទួលភ្ញៀវជាខ្មែរទេ តែកន្លែងខ្លះក៏ទទួលខ្ញុំមិនសូវច្បាស់ដែររឿងគេទទួលខ្មែរឬអត់ព្រោះខេត្តទាំងពីរជាប់ព្រំដែនវៀតណាមនិងថៃបាទលើពីនេះលីវជីលីក៏បានបន្ថែមទៀតផងដែរថាបើបងប្អូនថាមិនល្អកុំលេងវាអីលបែងស៊ីសងតែងតែវិនិច្ឆ័យកុំចាប់អាជីពលបែងស៊ីសងដូចជាស្រាដែរបើគិតថាវាមិនល្អកុំផឹកវាអីខូចសុខភាពបើកបបពេលស្រវឹងអាចបាត់បង់ជីវិតតែបើយូរយូរម្ដងមិនហាមឃាត់នោះទេ គ្រាន់តែស្រវឹងកំបើកបោសំខាន់គឺស្ថិតនៅលើបងប្អូនកុំប្រើប្រាស់វាវានឹងមិនប៉ះពាល់ដល់បងប្អូននោះទេសូមអរគុណបាទ នេះគឺជាការលើកឡើងរបស់បវរកញ្ញាបាទ Miss Grand Cambodia ឆ្នាំ 2022 របស់កម្ពុជាយ៉ាងណាមិញមុនពេលបង្ហោះសារខាងលើលីវជីលីត្រូវបានមហាជនចាប់អារម្មណ៍ខ្លាំងថាបានបង្ហោះសារមួយដែលមានអត្តន័យចូលឆ្នាំចិនសែនសឹងពេញប្រទេស ផ្ទះមួយមួយលេងតែបៀផឹកតែស្រាគ្រាន់តែឈុតចង្សោះអាណិតអ្នកធ្វើឈុតបងអើលើក្រោយកុំឲ្យគេជេរចឹងទៀតបាទនេះគឺជាការលើកឡើងរបស់កញ្ញាលីវជីលីបាទតែយ៉ាងណាលីវជីលីបានបង្ហោះសារមួយនេះមិនបានប៉ុន្មាននាទីផងនាងក៏សម្រេចចិត្តលុបវាវិញបង្កឲ្យមហាជនផ្ទុះការរិះគន់ខ្លាំងៗលើពាក្យសម្ដីរបស់នាងផងដែរ
Bà xâm ra bộ miền xa lập bạc tí bí ní khi nhóm bà xô mình chọc trầm tay bần nế. Bà xô mong côn bóng bóng thằng ọc nế chùm phù ca tạm đàn xin đáp nâng tu xin á. Cô đô chư ca cho rùm cho subscribe channel bọc nhóm bà phong đài.